សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកតាមសហការសន្យាដែលនិយាយពីប៉ារ៉ាសេតាមុលតចា៉ប៉ារ៉ាសេតាមុលការវីដេអូមុនយើងបានដឹងហើយពីប្រមួយចំណុចនៃការប្រើប្រាស់ប៉ារ៉ាសេតាមុលអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយអំពីសារអ្វីមានន័យថាផលរំខានរបស់ប៉ារ៉ាសេតាមុលម្ដងប៉ារ៉ាសេតាមុលតាមការស្រាវជ្រាវបានដឹងថាប៉ារ៉ាសេតាមុលវាមានសារអ្វីមានន័យថាផលរំខានរបស់វាតិចតួចបំផុតដូចជាការរមា
បើកាលណាបងប្អូនលេប៉ារ៉ាសេតាមុលហើយបងប្អូនមានលមាស់មានរាកអញ្ចឹងមានន័យថាបងប្អូនប្រតិកម្មបងប្អូនថ្ងៃក្រោយកុំញ៉ាំប៉ារ៉ាសេតាមុលទៀតបងប្អូនអាចបដូរទៅជាឱសថផ្សេងដែលអាចបញ្ចុះកម្ដៅបំបត្តិការឈឺចាប់បាននឹងសូមលើកនៅវីដេអូក្រោយៗចា៎ហើយចំពោះបងប្អូនដែលលេបថ្នាំលើកម្រិតឧទាហរណ៍ថាមនុស្សធំយើងលេបបាន500ទៅ1000មីលីក្រាមតែបងប្អូនលេបរហូតដល់ទៅ2000ឬ1500មីលីក្រាមហើយយើងដឹងទៀតថាប៉ារ៉ាសេតាមុលប្រើបានយ៉ាងយូរ7ថ្ងៃទៅ10ថ្ងៃចា៎ហើយបងប្អូនលេបដូចថាលេបរាល់ថ្ងៃឬក៏លេប2 3ខែតើនឹងមានអ្វីកើតឡើងកាលណាប៉ារ៉ាយើងលេបលើសដុសវាធ្វើឲ្យពុលថ្លើមក្រិនថ្លើមនិងខូចតម្រងនោមបាទធំតពុលថ្លើមបងប្អូនអាចគ្រាន់តែជាការបញ្ឈប់ញ៉ាំថ្នាំបងប្អូនញ៉ាំទឹកឲ្យច្រើននោះវានឹងអាចត្រឡប់មកវិញបានតែបើវាក្រិនថ្លើមឬក៏ខូចតម្រងនោមបងប្អូនគ្មានអ្វីផ្លាស់ប្ដូរបានទេចា៎អញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនប្រើប្រាស់ឲ្យបានត្រឹមត្រូវនៅតាមកម្រិតរបស់អសត់នីមួយៗចា៎ហើយស្របពេលនេះដែរខ្ញុំសូមលើកយកសំណួរមួយរបស់មិត្តភ័ក្ដិខ្ញុំដែរមិត្តភ័ក្ដិស្រីគាត់សួរក្នុង comment ថាគាត់អាសាឈឺក្បាលតើហើយគាត់លេបប៉ាណាដុលប៉ាណាដុលរាល់ថ្ងៃតើនឹងមានតើគាត់ចង់និយាយថាមានផលប៉ះពាល់អីអត់យើងដឹងហើយថាប៉ារ៉ាសេតាមុល500មីលីក្រាមទៅ1000មីលីក្រាមរយៈពេល6ម៉ោងវានឹងចេញពីក្នុងខ្លួនយើងអស់ប៉ុន្តែទោះយ៉ាងណាបើយើងញ៉ាំរាល់ថ្ងៃក៏វាមិនល្អសម្រាប់សុខភាពយើងដែរនឹងចម្លើយទៅកាន់ធីរីណាធីរីយើងញ៉ាំរងងាយគឺក៏វាមិនល្អដែរដូចកាអាវអញ្ចឹងកាលណាយើងស្លៀកកាអាវតែមួយកាផ្លែតដែរតដែរទោះបីជាកាអាវនឹងត្រូវស្លៀកបានម៉ូតនឹងត្រូវស្លៀកបាន10ឆ្នាំក៏ធារីស្លៀកបានយ៉ាងច្រើន3ខែដែរវាត្រូវខូចហើយចា៎អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យធារីទៅជួបពិគ្រោះជាមួយវេជ្ជបណ្ឌិតដើម្បីស្វែងរកតើហេតុអីបានយើងឧស្សាហ៍ឈឺក្បាលអញ្ចឹងបើតាមខ្ញុំធ្លាប់រៀនមកធារីការឈឺក្បាលវាមានលក្ខណៈរបស់វាមិនមែនយើងចេះតែឈឺទេណាលក្ខណៈទី1អាចពាក់ព័ន្ធនឹងការរលាក sinus sinusitis ហើយរលាកឆ្អឹងច្រមុះនេះដោយសារការញ៉ាំអាហារដូចជារបស់ផ្អាប់របស់ត្រជាក់ចាការឈឺក្បាលដោយសារតែឈឺក្រពះរ៉ាំរ៉ៃមានមេរោគក្នុងក្រពះនឹងក៏ធ្វើឲ្យយើងឈឺក្បាលដែរហើយចំណុចទី3គឺការឈឺក្បាលដោយសាររឿងលុយខ្មែរយើងរងចង់និយាយថាមិនមែនថាខ្មែរយើងទាំងអស់ទេប៉ុន្តែរងថ្ងៃនេះគឺម្នាក់គិតអំពីសេដ្ឋកិច្ចកាលណាយើងគិតអំពីសេដ្ឋកិច្ចខ្លាំងពេកក៏វាអាចធ្វើឲ្យយើងឈឺក្បាលគេងអត់លក់គេងទៅយល់សពច្រើនអញ្ចឹងខួរក្បាលយើងអត់បានសម្រាកក៏ធ្វើឲ្យខួរក្បាលយើងក្តៅហើយងើបព្រលឹមឡើងមកក៏ឈឺក្បាលដែរអញ្ចឹងខ្ញុំលើកទឹកចិត្តនៅតែលើកទឹកចិត្តឲ្យធីរីទៅជួបពីគ្រោះជាមួយព្យាបដិតដើម្បីស្វែងរកមូលហេតុអីបានធីរីឈឺក្បាលចា៎អញ្ចឹងធីរីបានចម្លើយហើយហើយក៏អរគុណដែរដែលបានចូលមកខមមិនសួរនៅក្នុងវីដេអូរបស់ខ្ញុំណាហើយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងស្ត្រីមានផ្ទៃពោះបងប្អូនខ្ញុំឃើញបងប្អូនស្ត្រីជាច្រើនគាត់តែងតែនិយាយតតគ្នាថាការណាមានផ្ទៃពោះគឺមិនឲ្យប្រើប្រាស់ថ្នាំទេនេះខ្ញុំសូមបដិសេធតែម្ដងពីព្រោះមិនមែនថាថ្នាំទូទាំងអស់មិនអាចឲ្យស្ត្រីមានផ្ទៃពោះប្រើបានទេតួយ៉ាងដោយប៉ារ៉ាសេតាមុលគឺมันមានការហាមឃាត់ទេចំពោះប៉ារ៉ាសេតាមុលទៅលើស្ត្រីមានផ្ទៃពោះណាបងប្អូនអញ្ចឹងកាលណាបងប្អូនក្តៅខ្លួនបងប្អូនបណ្ដោយឲ្យមេរោគរីករាលដាលពេញខ្លួននឹងអាចធ្វើឲ្យកូនក្នុងផ្ទៃយើងនឹងរលូតឬក៏ស្លាប់តែម្ដងអញ្ចឹងបើកាលណាបងប្អូនមានបញ្ហាក្តៅខ្លួនឧទាហរណ៍ក្តៅយប់អាធាត្របងប្អូនអាចញ៉ាំប៉ារ៉ាមួយគ្រាប់តែបើយើងក្តៅពេលព្រឹកឬពេលថ្ងៃដែលយើងអាចទៅជួបពីគ្រោះជាមួយនឹងវេជ្ជបណ្ឌិតបានបងប្អូនគួរតែទៅជួប
mình bèn tục ai mê rục rì rì đàn hai bàn bóng phá ôn tờ chuộp hai con bóng phá ôn có rồi lút mình bánh hát bóng phá ôn sẽ đại cao ấy chà chân nhầm xông lực tất chất bóng phá ôn sẽ trầy tặng ớt trừ bê mềm tay bố ai nhằm tất cả bàn chán nhằm à ha ai miên sử vật tập hiệp mình đây tha dương nhằm à ha rừng mình tạch tơ cùng ai tạm tròn bê chá bóng phá ôn chà hai có ớt con bóng phá ôn đại bàn tạm đàn vì tờ ôm với nì dương chuộp khá niên nâng vì đại ham mình ao nhắm paracetamol cha. À con chào anh chị, bye bye.